តើពុកម៉ែបងប្អូនកំពុងតែស្វែងរកនៅគំរូម៉ូដប្លង់នៅក្នុងក្តីស្រមៃរបស់បងប្អូនមែនដែរឬទេទំនាក់ទំនងមកខាងក្រុមការងារយើងខ្ញុំឥឡូវនេះដើម្បីប្រឹក្សាយោបល់ម៉ូដប្លង់ដែលពុកម៉ែបងប្អូនមានតម្រូវការសម្រាប់ធ្វើការសាងសង់បានដែលឡែកសម្រាប់ក្រុមការងារខ្ញុំគឺមានទទួលប្រឹក្សាយោបល់ម៉ូដប្លង់ទទួលសិក្សាគម្រោងប្លង់ទៅតាមតម្រូវការនិងទៅតាម concept របស់ពុកម៉ែបងប្អូនផ្ទាល់ថ្ងៃនេះគឺខ្ញុំសូមមកធ្វើការ review ទៅលើប្រភេទគម្រោងផ្ទះវីឡាទាលប្រណិតមួយដែលយើងបានធ្វើការសិក្សាឲ្យទៅខាងម្ចាស់គម្រោងដែលឡែកសម្រាប់ប្រភេទគម្រោងផ្ទះវីឡាទាលនេះគឺមានទំហំ12គុណជាមួយនឹង15ម៉ែត្រដែលមានបន្ទប់គេងចំនួន4បន្ទប់ទឹកចំនួន5ហើយនិងកន្លែងទទួលភ្ញៀវមួយហើយតម្លៃសម្រាប់ផ្ទះនេះគឺយើងបានធ្វើការសិក្សាលម្អិតនិងធ្វើការសិក្សាប្លង់គូសប្លង់បច្ចេកទេសទៅឲ្យខាងម្ចាស់គម្រោងផ្ទាល់ផងដែរសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការក្នុងការសាងសង់ឬក៏តម្រូវការក្នុងការសិក្សាគម្រោងម៉ូដប្លង់ពុកម៉ែបងប្អូនអាចធ្វើការទំនាក់ទំនងមកខាងក្រុមការងារខ្ញុំបានតាមរយៈលេខទូរស័ព្ទនៅខាងលើវីដេអូនេះផ្ទាល់ឬក៏ពុកម៉ែបងប្អូនអាចចូលទៅតាមរយៈ Telegram ផ្ទាល់ផងដែរ។